بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. لنسبنطا ميري ربهيين تيمة بايموي نخنون كتاب توحيد يا دل يبان سقسا كابي ميري تخيمون نجد خيري لنسب لقيوك نو آثار سيدنا ريكا أمبي عن مجاهد تابعي داكوات من ريكا أمبي ابن عباس يا و شيخ رحمه الله كوات من ليوك أثر نيه موك نمي من جيك تلو ميرين ربا جيكا بيوك مين داني جي أمبي كا سرلان جرول ឬក៏ សរសើរ ជ្រុល ទៅ ចំពោះ បុគ្គល صالح អ្នក ដែល បុគ្គល ដែល ល្អ នោះ គឺ វា អាច ធ្លាក់ ទៅ ក្នុង ប្រការ ដែល ធ្វើ ឲ្យ មនុស្ស លោក អាច គោរព ផ្សេង អំពី Allah Subhanahu Wa Ta'ala និង ធ្លាក់ ទៅ ក្នុង ប្រការ ឈីរិក យ៉ា ចឹង Sheikh Rahimahullah ក៏ បាន លើក យក អាសត នេះ មក អំពី ولابن جرير بسنده عن سفيان عن منصور عن مجاهد نخن قوله تعالى أفرأيتم اللات والعزى قال كان يلت لهم السويق فمات فعكفوا على قبره نجن نخن أثر نيك عن مجاهد قد بان سو ابن عباس أمبي معنى أتني دال أويتا رحت اللات نحن آيات نه نحن آيات الله سبحانه وتعالى من بنتوتها أفرأيتم اللات تابو نه كي داريتي اللات جي قرأ جنق دن أمبي أويتا رحت اللات والعزة جي قرأ ما شلائتها ابن عباس بعد برابتها كان يلط لهم السويق يعني جنق اللات ني تي قوات كي جي بقول دال لأ جي بقول دال مين جد لأ دال قوات فو جم أن ما هو بها دم بي جون دال ني موك فو ركون هجين تام فلو نو اللات ني كي ستات نو خنان تي كرون طائف تي كرون طائف داي مين جمعا جتسب برمان جتسب كيلو مايت بي تي كرون مكة مكرمة انجن اللات ني كي جي شموه ربا بقول داي مين جت لأ مروب داي قوات تاين تا دال احا تو دال نت دايل ធ្វើ ដំណើរ មក បំពេញ នៅ បំពេញ រុកន ហាជី នៅ បៃតិលឡ ហារ៉ាម យ៉ា អញ្ចឹង គាត់ គឺ ជា បុគ្គល ដែល គេ គោរព ស្រឡាញ់ និង យ៉ា ដោយ សារ គាត់ គឺ ជា មនុស្ស ដែល ចិត្ត ល្អ យ៉ា រ៉ាជុល សាលិះ ហា រ៉ាជុល គារីម អ្នក ដែល ចិត្ត ល្អ ហើយ អ្នក ណា ក៏ ស្គាល់ គាត់ ដែរ គាត់ គឺ ជា អ្នក ចំអិន អាហារ ដើម្បី ريب جام جون نا دال موك فور قن حجي نا تام فلو نا تي كرون طائف نا دا جبو مكان مدينة تي كرون مكان نجن اوائي دا جي بانيها كي نو بي دا قوات سلاب كي منو دال سلاين قوات نا كي بوكي بان بول خنية تا تي كاف نا لو كبور با قوات بول خنية يأتيكار فلاني كي شيخ بان يأكفو مني تها تو تانغ سماتي يها نوتينو دوسا سرلان نن كروب تو جبو قوات دوسا قوات كي جي نيأ دايل بقول دايل لأو جاك معنى اللات كي كي جي شموه ربا بقول دايل جد لأو ميرو هاي عزة قاري شنو داي عزة كي جي شمو ربا بقل دايل لأو رشا داي هاي
ស្ថិតនៅក្នុងទឹកដីផ្លូវមួយទៅមាឌីណាហើយអានេះលាអ៊ូហ្សាហ្វីមក្កាឯដអារ្វ៉ាត់នៅក្នុងទឹកដីមក្កាហើយម៉ាណាតស្ថិតនៅផ្លូវទៅកាន់មាឌីណាអញ្ចឹងមានន័យថានៅក្នុងអាយ៉ាតដែលអល់ឡោះស៊ូបហានាវតាឡាបានបន្ទូលថាអហ្វារ៉អៃតុមុលឡាតវលអ៊ូហ្សាវម៉ាណាតស្សាលីសតលអ៊ូខ្រ៉ាយ៉ាអញ្ចឹងនេះគឺជា هذه اسماء اصنام العرب យ៉ាអឡាតវលអ៊ូហ្សាវម៉ាណាតទឹកបីនេះគឺជាឈ្មោះរបស់ព្រះឡារបស់បណ្ដាពួកអារ៉ាប់ដែលពួកគេគោរពផ្សេងអំពីអល់ឡោះស៊ូបហានាវតាឡាអញ្ចឹងដើមឡើយពួកគេទាំងអស់នេះគឺជាអ្នកដែលសលេះអ្នកដែលបុគ្គលល្អតែប៉ុណ្ណោះអញ្ចឹងអ្វីដែលកើតឡើងគឺដោយសារតែការស្រឡាញ់ជ្រុលនិងគោរពហោះព្រំដែននៅអ្វីដែលហុកកុំច្រាក់បានកំណត់មកអញ្ចឹងពួកគេបានអតិកាសាងសង់នៅលើគូបូរយកកន្លែងនោះគឺជាកន្លែងអ៊ីបាដាតណាដែលជាមូលហេតុដែលធ្លាក់ទៅក្នុងប្រការជារិកអញ្ចឹងអាស៊ីររ៉ាហ៊ីមុលឡោះក៏បានលើកយកនៅមសអាឡាស់នេះមកអាសានេះមកដើម្បីបញ្ជាក់បន្ថែមថារឿងទាំងអស់នេះវាពិតជាបានកើតឡើងណានៅក្នុងប្រវត្តិសាស្ត្ររបស់អ៊ីស្លាមរបស់យើងតាំងពីមុនមកម្ល៉េះយ៉ាដូច្នេះហើយបានរ៉ស៊ូលុល្លោះសល្លោះអាឡៃហ៊ីវ៉ាសាឡាំបំរាមនិងព្រមានឲ្យព្រមានទៀតឲ្យយើងទាំងអស់គ្នាជៀសវាងអំពីប្រការអលហូលូការស្រឡាញ់និងសរសើរជ្រុលនិងគោរពជ្រុលហុសព្រំដែនដែលហុកកុំច្រឡំបានកំណត់មកដែលជាមូលហេតុធ្លាក់ទៅក្នុងប្រការឈីរិកដែលនាំឲ្យមនុស្សលោកប្រេះចាកអំពីគូជំនឿអាគីតាតត្រឹមត្រូវយ៉ាអញ្ចឹងទាំងអស់នេះវាបានកាត់ឡើងរួចទៅហើយយ៉ាអញ្ចឹងហើយបានរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាំតែងតែព្រមានទៅចំពោះអ៊ូម៉ាត់ដដែលដោយសារតែបញ្ហានេះវាធ្លាប់បានកើតឡើងពីមុនមកអញ្ចឹងរ៉ាស៊ូលឡោះបានខាត់ហើយគាត់ទៀតអំពីរឿងរ៉ាវទាំងអស់នេះនៅក្នុងហាឌីសជាច្រើនដូចយើងបានរៀនកន្លងមកឡានអល់ឡោះអ៊ុលយូដវនសារ៉ាហើយនប៊ីបានប្រាប់ថាអាឡាអ៊ីនម៉ាន់កានកបលកុំកានូយតខូឌូនកូបូរអានបីអ៊ីមសាជីតហើយដូច្នេះបាននិយាយថាអាឡាហ្វាឡាតតខិទុលកូបូរមសាជីតអញ្ចឹងដោយសារមានអ្នកពីមុនមកអ្នកសម័យមុនពួកគេបានយកបង្គូបូរបណ្ដានបីរបស់ពួកគេនេះធ្វើជាកន្លែងអ៊ីបាដាតកន្លែងសាងសង់មស្ជីតហើយដូច្នេះហើយចូលពួកអ្នកគុំយកអាឡាហ្វាឡាតតខិទុលកូបូរមសាជីតអញ្ចឹងនបីបានហាមខាត់កន្លែងនេះចូលពួកអ្នកគុំយកគូបូតធ្វើជាកន្លែងអ៊ីបាដាតសម្បះយ៉ាងវ៉ានៅទីគូបូតណាទីគូបូតនោះយ៉ាអញ្ចឹងហាឌីសណាប៊ីបានបញ្ជាក់ឲ្យបញ្ជាក់ទៀតថាអល់ឡោះស៊ុបហានាតាឡាបានអ៊ីស្តាដាហ្គាដាបុលឡោះអាឡាកោមិនអ៊ីតខាឌូគូបូរអានបីអ៊ីហ៊ីមសាជីតអល់ឡោះខឹងយ៉ាងខ្លាំងទៅចំពោះកោមណាឲ្យដែលបានយកគូបូរមន្តាអំបៀនបីរបស់ពួកគេធ្វើជាកន្លែងអ៊ីបាដាតដែលនាំឲ្យធ្លាក់ទៅក្នុងប្រការជិរិកទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាយ៉ាអញ្ចឹងនៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺលន់សូមលើកយកតែអាសារដែលបានរាយការណ៍អំពីមូជាហិតយ៉ាដែលជាតាប៊ីអ៊ីយ៉ាដែលបានយកអាយ៉ាត់នេះស៊ូអ៊ីបណូអាបាសអំពីអត្ថន័យរបស់វាអញ្ចឹងយើងនឹងហៅថាអឡាតវលអ៊ូហ្សាគឺជាឈ្មោះរបស់រជអស្នាមណាប្រះឡារបស់បណ្ដាពួកអារ៉ាប់នៅសម័យនោះហើយដើមឡើយពួកគេគឺជារជលុនសាលេះគឺជាបុគ្គលដែលល្អមានរូបតែប៉ុណ្ណោះហើយដោយសារតែមានការស្រឡាញ់និងគោរពជ្រុលនិងហោះពីព្រំដែនដែលគំស្រាប់បានកំណត់មកធ្វើឲ្យពួកគេត្រូវបានគេគោរពផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡា
hai vị khai từ chia ao sanan vị khai từ chia idol này nabi sallallahu alaihi wasallam quát khai từ chia ao sanan tuệ bật min dunillah nha đối với những gì đặc này vậy đã rasulullah sallallahu alaihi wasallam ham quát này khi đã mấy ở gì đặc này mình cả bằng phải nhất đừng chỉ viếng vậy đã norm ở thề tổ nông bậc ca sherik cứ rasulullah sallallahu alaihi wasallam ở những chỉ viếng ở hai cũng ở bậc ca nục cả làng ដូច្នេះឲ្យយើងទាំងគ្នាការពារមុននឹងប្រការនោះកាត់ឡើងចឹងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសិននឹងបន្តនៅមេរៀនរបស់យើងអ៊ីនស៊ាអល់ឡោះនៅវគ្គក្រោយទៀត هذا وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته